សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបកស្រាយពីការបង្រៀនភាសាវៀតណាមនៅកម្ពុជាកុំឲ្យយល់ច្រឡំទៀត ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតជ័យលាភីរបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបចំនួន3,075នាក់នៅព្រឹកថ្ងៃអង្គារទី23ខែសីហាឆ្នាំ2022សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានធ្វើការបោះស្រាយពីការបើកបង្រៀនភាសាវៀតណាមនៅកម្ពុជាកុំឲ្យយល់ច្រឡំទៀតសម្តេចតេជោបានលើកឡើងដូចនេះក្រោយមានការរិះគន់ពីសំណាក់ក្រុមប្រឆាំងនិងមនុស្សមួយចំនួនអំពីការ បើកដេប៉ាតឺម៉ង់ភាសាវៀតណាមនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញសម្តេចបានបញ្ជាក់ថាការបើកដេប៉ាតឺម៉ង់ភាសាវៀតណាមនេះគឺដោយទៅនឹងការបើកបង្រៀនភាសាផ្សេងៗទៀតដូចជាភាសាអង់គ្លេសបារាំងចិនជប៉ុននិងថៃផងដែរជាមួយគ្នានេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានបញ្ជាក់ទៀតថាការសិក្សាឬចេះភាសាអ្វីក៏ដោយក៏មិនសំខាន់ដែរសម្តេចថាការបើកបង្រៀនភាសា វៀតណាមនេះមិនមែនយកនិស្សិតវៀតណាមមករៀននៅកម្ពុជានោះទេទោះទៅវិញការបើកបង្រៀនភាសាវៀតណាមដើម្បីជួយសម្រួលសម្រាប់និស្សិតទៅសិក្សានៅវៀតណាមសម្រួលការធ្វើធុរកិច្ចនិងបំពេញការងារផ្សេងៗខ្ញុំប្រកាសណាខ្ញុំគួរតែត្រូវនិយាយរឿងមួយថាយើងរឿងពីរទៅចុះព្រោះទួនគ្រាអាចចុងក្រោយនេះទី1 គឺតេតិនជាមួយនឹងការបកកើតដេប៉ាតឺម៉ង់ភាសាវៀតណាមនៅសាកលវិទ្យាល័យភ្នំពេញទី2ទស្សនកិច្ចរបស់ហ៊ុនម៉ាណែតនៅវៀតណាមត្រូវគេសម្រុបវៃព្រឹបមកលើសម្រាប់យុបមិនខ្ញុំបានបង្ហោះ Facebook មួយដើម្បីជាការដាស់តឿនចំពោះអ្នកដទៃប៉ុន្តែឥឡូវខ្ញុំចង់ បកស្រាយបន្តិចបន្ថែមលើឯកឧត្តមហងជួនអរុនធ្វើការប្រជុំកសែតការពិធីសុខកន្លងទៅបានបើកភ្លឺរួចហើយពួកគេទាំងឡាយបានប្រើប្រាស់នៅចំណុចនេះរອບទាំងអធិរាជមហាសាច់ទៅជាមួយគេដែរវាជាអ្នកសារព័ត៌មានវាលេងយ៉ាងចិត្ត ដោយចឹងទៅអង្គរៈថាគេខូចអង្គភាពរបស់គេការបង្កើតនេះមិនមែនយកវៀតណាមមកបង្រៀនអក្សរវៀតណាមទៅស្រុកខ្មែរទេយើងមានដេប៉ាតឺម៉ង់តាំងពីភាសាឡាវតាំងពីភាសាថៃតាំងពីភាសាចិនតាំងពីភាសាបបជប៉ុនមានសាលាភាសាជប៉ុនត្បង ផលចំណេញគឺខ្មែរយើងនេះហេតុអីបានថាផលចំណេញនិស្សិតកម្ពុជាទៅរៀននៅវៀតណាមក្នុងមួយឆ្នាំមានប្រមាណទៅបើយើងបានបដិបដានៅទីនេះរួចហើយយើងបញ្ជូនចេញទៅគឺវាងាយស្រួលទាំងកងតប ទាំងនគរបាលទាំងផ្នែកស៊ីវិលឥឡូវនិស្សិតកម្ពុជាកំពុងនៅវៀតណាមជាង1,000នាក់ហើយនោះជាង1,000នាក់សូម្បីតអ្នកចម្រៀងដែលគេបោះឆ្នោតឲ្យជាប់ចូលវគ្គប្រាច់ប្រត់នេះវិជ្ជបណ្ឌិតម្នាក់ដែលថារូបស្អាតនេះគេថាបោះស្អាតនោះហើយកម្ពុជាអាយដលនៅអីប្រឡង เรียงรอลแหน่ตึดเตยาตึดแหน่ตึดนี่ถึงเวะประจอประไพรพรอดสู้กอดมือกอดเตยโยไปเจ้าบันดึกในเวียดนามกอดเจ้าเวียดนามเจ้าบอกสั้นที่ยืมประกาศอันนี้พอจำได้บ้านมาเลยยืมนะยืมประกาศเอาในสัตว์ตัวยืมเรียน ហើយអ្នកណាដែលចង់រកស៊ីជាមួយវៀតណាមដូចជានៅតាមព្រំដែនជាមួយវៀតណាមរកស៊ីជាមួយទឹកតំណែងតំណងជាមួយនឹងខាវៀតណាមគេអាចបញ្ជូនមនុស្សមករៀនភាសាវៀតណាមកូនចៅរបស់គេរឿងនោះមានអីខុសវាមានទឹកចំណេញមិនមានអីខាតទេ
ណៃចេះបារាំងចេះអង់គ្លេសចេះស្អីក៏ដោយចេះភាសាអីក៏ដោយវាអត់មានអីខាតទេអត់មានអីខាតហើយរឿងអីបែរជានាំគ្នាជ្រួលច្បល់ថារឿងហ្នឹងវាបង្កើតទៅជាបញ្ហាកម្ពុជាក្រោមទី2ហើយនេះមិនមែនយកនិស្សិតវៀតណាមមកពង្រៀនវៀតណាមនៅស្រុកខ្មែរណាវៀតណាមមុនពេលបញ្ជូននិស្សិតគេមកស្រុកខ្មែរគេក៏មានអរិយកលៃបង្រៀនភាសាខ្មែរនៅឯវៀតណាមមុនគេដែរគេបញ្ជូនមកទៀតជប៉ុនក៏ដូចគ្នាចិនក៏ដូចគ្នាមុនពេលដែលគេបញ្ជូននិស្សិតរបស់គេមកដល់កម្ពុជាគេក៏មានសាលាបរិបដាលភាសាខ្មែរហើយស្រេចហើយបើយើងចេះអាហ្នឹងទៅវាមានអីទៅងប់ណាវាមានដូចណៃអ្នកចាំធ្វើធុរកិច្ចជាមួយវៀតណាមដូចជាឥឡូវយើងនិយាយចេះកញ្ចប់ទេសចរទៅមករវាងផ្លាស់ប្ដូរគេថាផ្លាស់ប្ដូររថយន្តជាមួយគ្នាទាំងយើងជាមួយវៀតណាមវៀតណាមជាមួយយើងយើងជាមួយថៃថៃជាមួយយើងសុទ្ធតែមានការផ្លាស់ប្ដូររថយន្តឆ្លងដែនទៅវិញទៅមកចាំតែប្រសិនបើអ្នកធ្វើធុរកិច្ចរបស់យើងធ្វើវិស័យទេសចរឆ្លងដែនទៅជាមួយថៃរៀនភាសាថៃទៅទៅខាងវៀតណាមអាចរៀនភាសាវៀតណាមទៅជួនកាលវៀតណាមអត់ដឹងថាយើងចេះខ្មែរចេះវៀតណាមនិយាយដើមយើងត្រូវបារោតើរឿងនឹងចឹងដែរខ្ញុំធ្លាប់រត់ឆ្លងកាត់ទៅវៀតណាមវៀតណាមខ្ញុំអត់ចេះវៀតណាមសូម្បីមួយម៉ាត់ប៉ុន្តែដោយសារតែអសរវៀតណាមដោយអសរដោយអសរប្រាងដែរយើងចេះតែអានអានលេងអានចោលយូរយូរចេះមួយម៉ាត់តែភាសានេះយូរយូរចេះមួយម៉ាត់ក្រោយមកយើងបែបមានថ្ងៃមួយខ្ញុំចូលពេទ្យខ្ញុំចូលពេទ្យខាងវៀតណាមក៏អត់ដឹងថាខ្ញុំចេះត្រាប់ហើយចេះឆ្លើយតបខ្លះទេពេលហ្នឹងគ្រូពេទ្យគេដាក់ឈ្មោះខ្ញុំថាម៉ៃហ្វុកម៉ៃភពនោះគឺថាសុភមង្គលជានិរន្តរ៍វិជ្ជាបណ្ឌិតគេដាក់ឲ្យដើម្បីរក្សាការសម្បត្តិពេលដែលខ្ញុំរត់ចូលទៅវាខ្ញុំទៅប្រអាយុ25ឆ្នាំទេដល់ឆ្នាំ1978ខ្ញុំអាយុ26ឆ្នាំម៉ៃភពអាយុ26ឆ្នាំជាកម្មាភិបាលជាន់ខ្ពស់នៅយុទ្ធភូមិភាគអិចចឹងទេវៀតណាមគាត់ឆ្ងល់គាត់ឆ្ងល់គាត់ថាអាយុ26ឆ្នាំទៅកម្មាភិបាលជាន់ខ្ពស់នៅវៀតណាមតតា60បានជាន់ខ្ពស់ហើយអាយុទៅភូមិភឿអីគឺនៅណាចឹងទេគាត់ទៅចេកគាត់មើលចុះមើលឡើងគឺគ្រាគាត់ក្រៅពីវិជ្ជាបណ្ឌិតជាពិសេសខ្ញុំទៅថតអីថតសួតថតអីខ្លះគេទៅចែកថាឡាវខ្លះថាខ្មែរប៉ុន្តែពេលចាស់គេថាឡាវព្រោះពេលហ្នឹងអាពុតកំពុងតែវាយគ្នាជាមួយនឹងវៀតណាមផងគេមិនថាខ្មែរដល់ចុងក្រោយខ្ញុំអត់បានខ្ញុំគាត់ថាខ្ញុំខ្មែរស្រាប់តែវៀតណាមធ្វើព្រៃធំធំថាលោកអីចេះចេះវៀតណាមតែចេះអាហ្នឹងមុនអាហ្នឹងគេអបដេកពេតក្រោយ
À, bây giờ trong nơi ấy à, cái quân đi viện bay á, là bọn từ xuống sốc tốc á, à, nó trong sẽ làm trận phân, trong sẽ làm trận phân. À, bây giờ nó kêu ông toàn chơi, chơi, bởi ta bên ra đang được trong trap hai trap bạn trap bạn chẳng bao giờ thì dương trap bạn mới còn bao chuyện hết ấy bạn tới chưa tha còn tệ rương dương thưa đã bay dương á có tới chưa bao nhà mình men còn tại chi lùm nơi than đọc cọ cái đây bên tế tay chỉ tì cần lại để ai xâm rạp lùm hái rôm sai rồi tục còn vòn, à rôm smok smang, bần tô bị cả nơi hot bên một ngày, cứ chỉ tì than po bên đào sẽ để sốc sụp hẹn mình cô chia ni rồi.